សូមខ្ញុំសូមជម្រាបសួរបងប្អូនដែលអ្នកនៅក្នុង Facebook ទាំងអស់ហើយនិងអ្នកនៅក្រៅប្រទេសនិងស្រុកប្រទេសក្នុងស្រុកប្រទេសខ្មែរទាំងអស់សូមផ្ញើលើកទី1ដែលខ្ញុំផ្ញើវីដេអូនេះជូនទៅលោកខ្វាក់ហើយនិងអាជ្រូកបានន័យថាអាជ្រូកគឺម្នាក់ដែលផុសមកនិយាយទៅឲ្យស្រីខ្មែរខ្មែរយើងនៅសកថៃពីអ្នកនោះគឺអាខាន់ចាន់សុផលអានឹងចំពោះខ្ញុំហៅអាជ្រូកបានន័យថាខ្ញុំហៅអាជ្រូកថាម៉េចព្រោះខ្ញុំស្ដាប់វីដេអូគេវាមិនសមមិញហ្នឹងខ្ញុំឈឺចិត្តណាស់ខ្ញុំដេកអត់លក់ព្រោះឈឺចិត្តអីវាជាមនុស្សប្រុសវាប្រើសម្ដីមកអាក្រក់អើយអាក្រក់ក្រក់មែនទែនវារៀនដល់ថ្នាក់ណាវារៀនរៀនដល់ថ្នាក់ណាបានវាប្រើសម្ដីវាដូចឆ្កែអញ្ចឹងអាឆ្កែហើយគូលងងអីលងងម្ល៉េះបើហៃមិនជួយគេហើយកុំយកជើងមករាវទឹកណាហៃមិនហាមាត់ក៏គ្មានអាណាសួរហៃដែរហៃមានប៉ុណ្ណាហៃអើបអាងប៉ុណ្ណាហៃគិតមកស្រីលក់ខ្លួនតែប្រមាណហ្នឹងហៃមើលគេមកមិនផ្ញើបើមិនស្មើប៉ាន់កញ្ចក់ដៃអាលងងគេធ្វើអីធ្វើស្រេចគេធ្វើម៉េចក៏ដោយឲ្យគេស៊ីបានស៊ីឆ្អែតពោះគេហៃញ៉ាការងារហៃណាមានតែបើសាច់បើឈាមប្រជាជនក្រុមហៃមានអញដឹងស្រុកខ្មែរឲ្យតែអ្នកមានស្រុកខ្មែរឲ្យតែអ្នកមានអំណាចមាននេះគឺសិតអាខាងខ្វាក់ហៃពួកវាខ្វាក់ដូចគ្នាណាហើយមិនបើកភ្នែកមើលទេអីប្រជាជនខ្មែរយើងរាល់ថ្ងៃវាមិនអាចបើកភ្នែកមើលទេអីផៃផៃលីធីសវណ្ណថាគេក្មេងគេអាយុ17មែន16 17គេកូនក្មេងមែនតែគេប្រឹងតស៊ូដើម្បីជាតិជីវិតគេមួយគេមិនស្ដាយទេមិនដូចអាកជ្រូកហែងនេះអាជ្រូកឯងមិនធំមកមាត់មិនធំមុខជ្រូកគេមាត់ឆ្កែទៀតហើយស៊ីរាល់ថ្ងៃនេះស៊ីអាចគេអីអាភ្លើអាល្ងងអញដឹងហើយខឹងអញក៏ខឹងដែរតែមុនហើយក៏អញបានជាអញអស់ចិត្តដែរមុនដំបូងអញដែរលូកលាន់ទេអារឿង Facebook ណាអញឃើញមីដូនជីវាភ្លើវាល្ងងវារហើយវាលប់វាហើយអញមិនចង់លប់តាមទេតែអញវាត្រមមិនបានឃើញហើយជាដើមទ្រង5ហັດហើយមើងងាយមនុស្សស្រីណាអាប់ភ្លើមីដូនជី Facebook សហការជាមួយអាខ្វាក់ហើយហើយណាស្អីដែរហើយប្តីមីដូនជីអីហើយឬមកក៏គេហាក់ជួលហើយប្រហែល10000ប្រហែលលានណាបានហើយហ៊ានធ្វើឈួតចឹងណាពូអញក្ររត់ម៉ូតូដុបរត់ស៊ីក្លូគាត់ស៊ីលុយគាត់ឆ្ងាញ់អត់មានណាមកជេរទេតែអាភ្លើឯងនេះមានអើមានអញដឹងថាឯងមានស្អីអើតែឲ្យគេជេរអញមកពេញពិភពលោកគេជេរសឹងគ្រប់គ្នាខ្មាស់គេផងខ្មាស់គេណាហើយក៏លងងមករាល់ថ្ងៃមិនឃើញឯប្រទេសជាតិយើងដីខ្មែរយើងណាពួកនឹងវាចង់ផ្សារសងនេះផ្សារសងនោះដើម្បីឲ្យល្បីស្រុកខ្មែរតែកុំតែមើលអ្នកក្រគ្មានតែនៅទេមកយកដីគេអស់ហើយអញមិននៅស្រុកគេអញចង់ទៅស្រុកខ្មែរម្ដងអញដឹងអញយល់ថាអ្នកដែលនៅស្រុកគេហើយទៅស្រុកខ្មែរគឺមានអីខុសពីអាសង្គមពុករលួយឯងអាណាមានលុយបានចូលមុំអាណាអត់មានលុយចូលក្រោយមន្ទីរពេទ្យចឹងដែរអាណាមានលុយមើលអាណាអត់មានលុយឈឺងាប់អីក៏ខុសគេម៉ាស់ដូច្នេះហើយបានពួកខ្ញុំចង់ដូរហើយខ្ញុំមិនទុំចង់ឥឡូវទេគឺប៉ាម៉ាក់ខ្ញុំខាងគណៈបកហ៊ុនសំរាន់ស៊ីចង់ណាស់គាត់ចង់ដូរមែនតែនខ្ញុំមិនមែននេះទេពួកប៉ាម៉ាក់ខ្ញុំតស៊ូតាំងពីក្មេងរហូតដល់ឥឡូវរហូតដល់ពួកខ្ញុំទៀតគឺខ្ញុំចង់ដូរតើដូរចាញ់ពីអាខ្វាក់ទៅគណៈបកសំរាន់ស៊ីសង្គ្រោះជាតិតើវារបៀបម៉េចព្រោះនៅប្រទេសគេគេដូរ5ឆ្នាំម្ដងប្រទេសយើងណាបោះឆ្នោតពេលណាឈ្នះអាខ្វាក់ពេលនឹងបោះឆ្នោតពេលណាឈ្នះអាខ្វាក់ពេលនឹងដោះបោះពេលណាឈ្នះពេលនឹងតែឥឡូវគេលែងខ្លាចហើយប្រជាជនគេលែងខ្លាចហើយទីមួយប្រជាជនគេមានចំនួនឥឡូវគេមាន Facebook ល្បីពេញនឹងឆែពេញនឹងគេមើលរូបភាពបានតន់ចិត្តអ្វីដែលយើងធ្វើថ្ងៃហ្នឹងចូលមកភ្លុក live ហ្មងហើយគេលែងខ្លាចហើយអាចំនួន90 93ហ្នឹងអត់ស្ូវមានមនុស្សច្រើនទេឥឡូវចំនួននេះហ៎ប្រហែល10000អ្នកឈរនៅ
to tăng vô sọc snout nó bảo màn mơ ní ai mình bao phần này mơ chăng kê hai cùng ớt an an clang pe kê miền tây ấy bị chăng pe na mà dương nó miền mọc con tuột ní con tuột nú lan lan tới hiên bảo mau bảo màn rồi cái bảo thay cương nó mau rồi say vía nó khi ông đại khơi anh phải chia chôn ớt đây bởi anh miền với anh phải học. Anh tên cặp lương ai bị chơi chôn băng bên mỏng to tăng bên mỏng chiêm nâng chiêm sách nâng chắc hãy ngọt anh ngọt đây nó nhưng chưa chất khăn mẹn tên nhưng khuyên sợ khmai nhưng sợ tập này nhưng hô tập này mỏng khmai chứ không biết ai đã bộ ảo ai nâng á xa hai cái của xa hai mà ạc phá ơi là mỏng cho chanh ngay xong nhà vì đó ta ạc phạ mò nhưng mà bên hai hôn sai hôn sâu như thế nhưng hai ạc chắc phạ bởi ạc phạ thế ạc chai bì môn là bốc nhóm á bà bốc nhóm tha cho nó là cái nhóm đọc bì đọc bầy cao bầy cao bì nâng quát tha xóa xì xóa chụp mọt bè hai nhóm xua ba nhóm tha sẽ cái biển nâng bà xì xóa chụp mọt bè xóa xì xóa chụp mọt bè ba có tha ơ bù ngày con mấy ọt cho ọt chết đăng ấy giải thông tin tiết bài đăng à lớp ban nhập đăng tha xóa xí xóa chút mọt bè ban này tha cho mày sử lật sau chan kế kế nè hộ sử lật nè chan sử lật sau kế viên này nè chẳng viên luôn sử lật sau chương tì bì mau bị chấp mà nước với sầm lấp mà nước ta kê ba tờ cam xong tờ láng bị đặt khai nó bảo mán nè nó mà đứng mà phay bay nè nó chọc cúc hai bảo mán nè nâng đài sầm nâng nó mình ta hai ạc vạ cho lang tà lá cá ta hai nè sống cổ chết lang tà lá cá xong răng xì lang tà lá cá nâng hai bàn kết tha xóa xì xóa chụp mọt bà bè hai khi nhóm xong phía nhau video này ta ốc luộc tàng ốc bà chia chôn tàng ốc hai nơi ta mà rộp nâng chân đà nè nơi ta mà rộp lê chui chui bữa xin chập ba tà cam ác thơ ấy thơ ban thơ tơ cũng khe đó chị nè ខ្ញុំដឹងអ្នកខ្លះខ្លាចគិតគ្រួសារខ្លួនឯងគិតជីវិតខ្លួនឯងខ្ញុំជលតែបើយើងមិនតស៊ូទេតើណាតស៊ូឲ្យយើងជូនឆាប់ក៏យើងពួកប្រជាជនអ្នកនៅស្រុកខ្មែរស្លាប់ដែរទី1រវាន់ឡើងថ្លៃទី2ការងារបានលុយថោកឲ្យគេធ្វើស្អីកើតរស់នៅមិនកើតផ្ទះក៏ក្លែងមានផ្ទះនៅហើយដីក៏គេចាប់យកអស់ដែរបើពួកយើងអ្នកដែលនៅស្រុកគេនេះមានស៊ីមានបានគ្រប់គ្រាន់ហើយភ្លីជួយខែជួយធ្វើអ្វីបានធ្វើទៅគុំគិតតែខ្លួនឯងពេកខ្ញុំសុំបបប៉ុណ្ណឹងខ្ញុំសុំបបប៉ុណ្ណឹងខ្ញុំអត់មានចង់និយាយអីទៀតទេបើសិនជាចង់និយាយថាចកឹះមួយបាត់ចាចកឹះមួយគេកាច់បាត់ចកឹះ10គេកាច់ប្របាក់បាត់ប្របាក់កាច់ណាខ្ញុំដឹងថាយើងពួកយើងអ្នកនៅស្រុកគេជួយទៅស្រុកខ្មែរมันបានមានសមត្ថភាពទៅគំតែយើងអាចភ្ជុំគ្នានៅអឺរ៉ុបនេះភ្ជុំគ្នានៅបារាំងភ្ជុំគ្នានៅណាអាចធ្វើបានធ្វើភ្លេសជួយផងខ្ញុំយំរាល់ថ្ងៃខ្ញុំឈឺចិត្តព្រោះខ្ញុំឃើញប្រជាជនវាពិបាកវេទនាណាស់អូខេខ្ញុំសូមជម្រាបលាខ្ញុំនិយាយប៉ុណ្្នឹងព្រោះទឹកចិត្តខ្ញុំឈឺចិត្តខ្លាំងណាស់ហើយខ្ញុំគាត់ប្រាប់ថាសំដីដែលស្វាស៊ីស្វាជួបមកប្របែវាមានយូរហើយគេថាពុករលួយពុករលួយមែនអាខ្វាក់វាធ្វើតែអញ្ចឹងអ្នកដែលស្លាប់រមកអត់ឃើញទេពីសិទ្ធិលិកាទួចសេនិកអ្នកចម្រៀងអ្នកអីប្រមាណនឹងស្លាប់អត់រអ្នកសម្លាប់រអត់ឃើញស្ងាត់ស្រីស្រុកខ្មែរដែលស្អាតស្អាតពីចង់បានគេដែលគេសិល្បៈល្បីចង់បានគេបើស្រីនឹងយកគេស្រីនឹងមានរឿងមួយជាមួយប្រពន្ធគេតែបើស្រីនឹងមិនយកគេគេនឹងបាញ់មិស្រីនឹងទោះមិស្រីនឹងយកគេក៏មិស្រីនឹងមានរឿងជាមួយប្រពន្ធគេដែរតែអូស្រីខ្មែរយើងមានមុខមានមាត់នោះនៅដល់របៀបម៉េចលើកលែងតែស្រីនឹងស៊ីសហាយស៊ីឈ្នួលយកលុយយកកាក់សុកចំណងមួយឯងទេបាននេះតែបើគេមិនព្រមជាមួយហ្អាយហ្អាយសម្លាប់គេបើគេព្រមជាមួយហ្អាយហាក់គេមានរឿងជាមួយប្រពន្ធអាហ្អាយនេះហើយគេហៅថាសង្គមពុករលួយនេះហើយដែលខ្ញុំឈឺចាប់សូអាខ្វាក់ស្ដាប់មើលទៅសូមជម្រាបសួរជម្រាបលាខ្ញុំញ័រសាច់ខ្លាំងណាស់